ក្រុមបាល់ទាត់ហុងក្រហម Liverpool បានចូលរួមទៅប្រជែងយកកីឡាករក៏ដែរម្នាក់ដែលគ្រូបង្វឹកលោក Ten Hag ចង់បានដែរហើយក្រុមបង្វឹកលោក Ten Hag ត្រូវបានគេដឹងថាបានមកដណ្ដើមក្លឹបបាល់ទាត់បេសាយក្រហម Manchester United ហើយពលគេតាំងពីថ្ងៃទី16ខែឧសភាមកម្លេះដូច្នេះដំណើរការវឹកហាត់និងការចូលបានកីឡាករចំនួនថ្មីនានានឹងចាប់ផ្ដើមអនុវត្តពីពេលនេះតទៅយានថ្មីថ្មីនេះបើយោងតាមរបាយការណ៍ក្រៅស្រុកបានចុះផ្សាយថាមួយនៅក្នុងចំណោមគោលដៅដែលគ្រូបង្វឹកសញ្ជាតិហូឡង់ចង់បានក៏ស្ថិតនៅក្រោមក្រសែភ្នែករបស់អ្នកចាត់ការក្រុមលោក Jurgen Klopp ដូចគ្នាសម្រាប់ក្រុមបាល់ទាត់ហុងក្រហម Liverpool បានបាក់ចិត្តទៅលើកីឡាករខ្សែប្រយុទ្ធស្លាប់ Anthony នៃក្លឹបអាហ្សាក់ពលគឺចង់ប្រជែងនាំយកកីឡាករសញ្ជាតិ Brazil មកកាន់ទឹកដី Anfield ក៏បញ្ជាក់ឲ្យដឹងផងដែរថាកីឡាករខាងលើចាយពេលពីរដូវកាលនៅក្រុមអាហ្សាក់ហើយបានវិវត្តខ្លួនជោគជ័យយ៉ាងឆាប់រហ័សជាស្ដេចស្ថិតនៃរដូវកាលនេះអាចរបានក្របបាន12គ្រាប់និងអាស៊ីបាន10លើកនៃការបង្ហាញខ្លួនចំនួន33ប្រកួតទន្ទឹមទៅនឹងវ័យទៀតតែ22ឆ្នាំដូច្នេះគេអាចមានពេលវេលាអភិវឌ្ឍខ្លួនទៅទៅមកទៀតដែលជាហេតុនាំឲ្យក្លឹបម្ចាស់ដី Anfield បានចាប់អារម្មណ៍ជាខ្លាំងនេះបើយោងទៅតាមសារព័ត៌មាន UOL បានចុះផ្សាយដូច្នេះទាំងក្លឹបបាល់ទាត់ Liverpool ទាំង Manchester United រួមទាំង Newcastle United ប្រកាសជាប្រជែងគ្នានៅលើទីផ្សារដូវកីឡាករក្នុងការនាំយកកីឡាករ Anthony គាត់ថាភេរយច្រើនសេះប្រកាសជារត់តាមគ្រូលោក Erling Haaland មកកាន់ទឹកដី Old Trafford ជាមិនខានក្លឹបមកជួយចាំអារម្មណ៍នៃការចាក់ចេញរបស់ Anthony ក៏ត្រូវបានលោក Erling Haaland បានបញ្ជាក់ថាប្រសិនបើគេទៅនោះជាការបាត់បង់ដ៏ធំមួយសម្រាប់ក្រុមអាហ្សាក់ព្រោះបច្ចុប្បន្ននេះមិនទាន់មាននរណានៅក្នុងក្រុមដែលអាចបំពេញតំណែងរបស់គេបាននៅឡើយគេគឺជាកីឡាករលំដាប់កំពូលមួយរូបគូរំលឹកឲ្យដឹងប្រធានសុពលភាពកងត្រារបស់គេនៅសេសសល់ដល់ចុងខែមីនាឆ្នាំ2025ហើយតាមហាងឆេកតម្លៃខ្លួនគឺអាចថ្លៃល្បាក់ប្រមាណ35លានអឺរ៉ូអេម៉ូសិនខ្សែកាពេជេរ៉ូមបូទេងទទូចឲ្យក្រុមបាល់ទាត់បាយិនអាមេរិកនាំចូលកីឡាករឆ្នើមនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមួយរូបប្រសិនបើកីឡាកររ៉ូបឺតលេវីនស្គីចាក់ចេញក្លឹបបាល់ទាត់បាយិនអាមេរិកគូតៃលេលោនាំយកខ្សែប្រយុទ្ធហារីខេនមកចូលរួមប្រសិនបើរ៉ូបឺតលេវីនស្គីចាក់ចេញពីក្លឹបនេះរដូវក្តៅខាងមុខនេះបើយោងទៅតាមការលើកឡើងរបស់អតីតកីឡាករជេរ៉ូមបូទេងខ្សែប្រយុទ្ធឆ្នាំរ៉ូបឺតលេវីនស្គីបានបង្ហើបអំពីបំណងរបស់គេក្នុងការចាក់ចេញពីទឹកដីអែលែនអារីណាខណៈដែលបាសេឡូណាអាចជាក៏ដែរដ៏ធំបំផុតមួយដែលកីឡាកររូបនេះអាចនឹងទៅចូលរួមក្លឹបបាល់ទាត់បាយិនមុនិចបានប្រកាសជំហរថាពួកគេមិនមានបំណងចាយផ្លូវគ្នាជាមួយនឹងខ្សែប្រយុទ្ធសញ្ជាតិប៉ូឡុញរូបនេះនៅឡើយប៉ុន្តែប្រសិនបើពួកគេត្រូវបង្ខំចិត្តធ្វើបែបនេះមែនជារ៉ូបឺតថេងបានទៅទៅឲ្យក្លឹបយ៉ាអាឡម៉ង់គួរតែពិចារណាក្នុងការនាំយកតារាឆ្នាំរបស់ក្រុមបាល់ទាត់ថូតេណាមស្ពឺនិងជាប្រធានក្រុមបាល់ទាត់ជំនឿចិត្តអង់គ្លេសជារ៉ូបឺតថេងបាននិយាយថាតាមការយល់ឃើញផ្ទាល់ខ្លួនខ្ញុំនឹងព្យាយាមនាំយកហារីខេនមកកាន់ក្រុមបាល់ទាត់បាយិនមុនិចនាពេលនេះនេះវាគឺជាគំនិតរបស់ខ្ញុំសម្រាប់ខ្ញុំគេគឺជាខ្សែប្រយុទ្ធតូចដែលពេញលេញដែលអាចរកបានក្របាល់រាល់ថ្ងៃនៅថូតេណាមស្ពឺនៅក្នុងក្រុមដលអូតែមិនមែនលំដាប់ពិភពលោកនោះទេប្រសិនបើគេលេងនៅក្នុងក្រុមដូចជាបាយិនមុនិចនោះខ្ញុំគិតថាគេនឹងអាចជាអ្នកចំនួនដ៏អស្ចារ្យនៅក្នុងវ័យបាល់ទាត់ដ៏ល្អវាអាស្រ័យទៅលើក្រុមបាល់ទាត់បាយិនមុនិចថាចង់ចុះហត្ថលេខាទៅលើគេឬអត់ក្រុមបាល់ទាត់អាត្រេសូរីម៉ាឌ្រីដត្រៀមនាំយកកីឡាករឆ្នាំនៅក្នុងក្របខ័ណ្ឌ Serie A មកធ្វើជាអ្នកចាំទីដៃទី2ជំនួសកីឡាករអង់ដ្រេ Lunin កីឡាករនៃចាំទីអង់ដ្រេ Lunin មានហាក់មានអារម្មណ៍នឿយណាយក្នុងការលេងជាអ្នកចាំទីដៃទី2នេះក្នុងការប្រកួតនៅរៀលម៉ាឌ្រីដហើយកីឡាករវ័យ23ឆ្នាំរូបនេះបានត្រៀមខ្លួនរួចរាល់សម្រាប់ការចាក់ចេញដើម្បីទទួលបានឱកាសលេងនៅលើទីលានបើយោងទៅតាមប្រភពពីសារព័ត៌មានអេស្ប៉ាញម៉ាកាបានឲ្យដឹងថាក្លឹបបាល់ទាត់អេរីម៉ាឌ្រីដបានយល់អំពីស្ថានភាពនេះហើយពួកគេក៏បានសម្លឹងនឹងជំរឿនអ្នកចាំទីដើម្បីយកមកជំនួសកីឡាករសញ្ជាតិអ៊ុយក្រែនដែលនោះគឺជាអ្នកចាំទីដែលសម្បូរបទពិសោធន៍ David Ospina កីឡាករសញ្ជាតិកូឡូមប៊ីវ័យ33ឆ្នាំរូបនេះនឹងត្រូវផត់កងត្រាជាមួយនឹងក្លឹបបាល់ទាត់ណាប៉ូលីនៅដំណាច់រដូវកាលនេះហើយគេគឺជាកីឡាករដែលស័ក្តិសមបំផុតដើម្បីយកមកធ្វើជាជំរឿនបន្ថែមនៅក្នុងរបបអ្នកចាំទីបន្ទាប់ពីថេបាត់កូតាក្រុមបង្វឹកលោកកាឡូអែនសេលទីបានស្គាល់ច្បាស់អំពីអូស្ពីណាដែលអ្នកទាំងពីរធ្លាប់បានធ្វើការជាមួយគ្នានៅក្រុមបាល់ទាត់ណាប៉ូលីហើយអ្នកចាំទីរូបនេះក៏ចង់ចូលរួមជាមួយនឹងរៀលម៉ាឌ្រីដដែរបើទោះបីជាដឹងថាកូតាន់នៅតែជាជម្រើសទី1នៅក្នុងក្រុមក៏ដោយ